ក្នុងរយៈពេល15ថ្ងៃនេះប្រទេសកម្ពុជាបានរកឃើញករណីជំងឺអឹមផុកបីករណីបន្ថែមទៀតដែលសរុបមានចំនួន17ករណីជាបុរសទាំងអស់អាយុចន្លោះពី20ទៅ41ឆ្នាំគិតចាប់តាំងពីរកឃើញករណីដំបូងនៅថ្ងៃទី12ខែធ្នូឆ្នាំ2023ហើយភ្នាក់ងារស្នាក់នៅប្រកបរបរផ្សេងៗនៅរាជធានីភ្នំពេញ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើក យោងតាមសេចក្តីប្រកាសព័ត៌មានស្តីពីបច្ចុប្បន្នភាពនៃស្ថានភាពជំងឺអឹមផុកចុះថ្ងៃទី7ខែមេសាបានដឹងថាបច្ចុប្បន្នមានអ្នកជំងឺអឹមផុកចំនួន5រូបកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យក្រសួងសុខាភិបាលអំពាវនាវនឹងក្រានរំលឹកដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវយកចិត្តទុកដាក់ប្រុងប្រយ័ត្នថែរក្សាសុខភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារដើម្បីបង្ការនៅការរីករាលដាលជំងឺអឹមផុកជាចង្កោម ឬត្រង់ត្រីធំជាយថាហេតុដោយចូលរួមស្វែងយល់នៅរបៀបចម្លងនិងត្រូវអនុវត្តនៅវិធានការបង្ការយ៉ាងម៉ឺងម៉ាត់ព្រោះថាវីរុសអត់ស្វាឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមរយៈការរួមភេទគ្រប់ទម្រង់ជាមួយអ្នកជំងឺអឹមផុកនិងការប៉ះពាល់ដោយផ្ទាល់និងដោយកន្លែងមានដំបៅទឹកសារពាង្គកាយទឹកមាត់ដំណក់តូចៗតាមផ្លូវដង្ហើមនិងសម្ភារៈប្រើប្រាស់ដែលប្រឡាក់ប្រឡោះជាមួយវីរុសរួមមានសម្លៀកបំពាក់ ពុកកន្សែងឬសម្ភារៈស្លាបព្រាបាយកៅទឹកជាដើមចម្ពោះបកគលមានរោគសញ្ញាដូចជាកន្ទួលរមាស់ជាមួយពងទឹកនៅលើមុខបាតដៃជើងដងខ្លួនភ្នែកមាត់ឬប្រដាប់ភេទគ្រុនក្តៅហើមកូនកណ្ដុលឈឺក្បាលឈឺសាច់ដុំនិងឈឺចង្កេះអស់កម្លាំងទោះបានប៉ះពាល់ផ្ទាល់ជាមួយអ្នកជំងឺអឹមផុកឬមិនមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺអឹមផុកត្រូវទៅពិគ្រោះយោបល់ជាមួយមណ្ឌលសុខភាពឬមន្ទីរពេទ្យដើម្បីធ្វើការពិនិត្យពិ
។